វិញចាច់ដកធ្លីបដនីកបតអេលិកត្រិកកបខ្លាញ់វត្តឧបរិយឧឡាបានយ៉ាប់កុំលេសបណៃពីគី subscribers បារអូគីបជូសន្តរមបេជវីដេអូសកនិចដល storyteller london news one វនីវចាច់ដកធ្លីឧដនីកបតអេលិកត្រិកលានីកកករិនកបខ្លាញ់ហាឌុខនដៃស្ប៉បលគីដកខាគីបាយ៉ាចាចាន់ជុងអ៊ូគីញ៉ាប់គីមរ៉ាត់រូលាដាដាច់យោនីដកធ្លីនីយោកករិនគីដកខារូគីបាយ៉ាចណាចាន់ជុងអ៊ូគីនីយោកករិនភីនីកក្រូកូដៃលហាងតៃរូកាយ៉ាប់ណមរបកដាច់យូតៃយូដកធ្លីយោនីចាដកធ្លីលាទីបគមូតាអ៊ូអេលិកត្រិកអ៊ីលអ៊ូនីយោចាដកធ្លីឧឡងបភែរណគីវីប៉ាត់គីចាច់ដកធ្លីចាច់ដកខាបិចាងទងីយឺក្រូកូដៃលតាំងឡាដេហ៊ូទៅដកធ្លីលាយាប់កបួរជុងកករិនជុងអ៊ូកពិនឡងយឺអ៊ូបានសុកបានវាត់ជាងបាណមរគីដកខាគីបាយាចានបាត់អ៊ូគីឡាឈូយ៉ាប់ហ៊ីបាត់កលាពិនសុកយឺអ៊ូបូនបាកាច់ជីងហេជុងនីចាច់ដកធ្លីកាឡងហាឌុខាត់អារផុតបាត់កាច់ជីងខ្យាកជុងអ៊ូកាឡងអរផោគីឡូលានេតាំកដោខាកបមុតបានបាមីអ៊ូកាយាប់កលាយេលឌីលាដាគីក្រូកូដៃលលានេគីណូគីណូគីចាច់មរ៉ាត់រូហពោអ៊ុំតាំងយ៉ាចានបាត់អ៊ូគីនយ៉ាប់ឡងបកកករិនជុងអ៊ូកាខំខ្លាញ់ឈីបួនហពោអ៊ុំបានហរិនកោkalong ka bama wat yagi briuru la da yak chapo hakan chaka badonu ni jaddo tli namar ka karen jungu kala bentan pat ka kta yu briu wat hadu bandayap next la da pisunat yu ka channel jonga sai tu lam ki parlok jong pi la da pisunat sai tu yu nga story dela london news one